ប្រវត្តិប្រភពដើមញោមហើយព្រះអង្គត្រាស់ដឹងថ្មីថ្មីនៅក្នុងក្រុងរាជក្រឹសភិក្ខុសង្ឃដែលបានបួសហើយនឹងលោកទៅនៅតាមតាមព្រៃតាមកពោតព្រៃដូចសត្វទុនសាយចឹងឯងថ្ងៃថៃអ្នកមានម្នាក់នៅក្នុងក្រុងរាជក្រឹសនោះបានចេញដំណើរពីផ្ទះទៅព្រៃស្រាប់តែប្រទះឃើញភិក្ខុសង្ឃគង់លប៉ាត់លប៉ាយនៅតាមព្រៃក៏សួរលោកថាលោកម្ចាស់គង់នៅកន្លែងណាមួយអង្គច្អល់ថាអាត្មានៅកន្លែងនេះមួយអង្គថាអាត្មានៅកន្លែងនោះហាហើយនៅក្នុងព្រៃអញ្ចឹងឯងថានៅក្នុងព្រៃអញ្ចឹងអញ្ចឹងសេដ្ឋីនោះក៏គិតថាឲ្យចុះបើមេឃភ្លៀងមេឃអាលឹមទូទឹមខ្យល់ពពកធ្លាក់មកទៅជាមេឃភ្លៀងមេឃព្យុះអីទៅតើលោកទៅជ្រកកោនឯណាអាម៉េចទៅសឹងអាម៉េចអីអាម៉េចងាប់ហើយពិបាកណាស់មិនស្រួលទេអញ្ចឹងគាត់ក៏ជ្រះថ្លាគាត់ចង់កសាងកុដិប្រគេនលោកប៉ុន្តែព្រះអង្គមិនទាន់មានអនុញ្ញាតភិក្ខុសង្ឃក៏មិនហ៊ានទទួលសេដ្ឋីនោះក៏ទៅសុំអនុញ្ញាតពីព្រះដើម្បីកសាងកុដិដោយព្រះអង្គថាមិនអញ្ចឹងបើមានគេជ្រះថ្លាកសាងកុដិទទួលនៅចុះសេដ្ឋីនោះបានជ្រះថ្លាធ្វើបានកុដិ60កុដិញោមហៅថា60វិហារ60កុដិឬ60ខ្នង60កន្លែងឬទៅហៅថា60បន្ទប់ក៏បានដែរគាត់ធ្វើបានហើយនិមន្តភិក្ខុសង្ឃមកប្រគេនឲ្យគង់នៅព្រះអង្គអនុញ្ញាតភិក្ខុសង្ឃអាចគង់នៅបានប៉ុន្តែគាត់មិនដឹងវេថាម៉េចបើវេប្រគេនឲ្យដាច់ទៅលោកទៅក៏លោកសឹកទៅរស់យកទៅតាមទៅហើយវេប្រគេនឲ្យដាច់ទៅក៏លោកលក់ឲ្យទៅអ្នកដទៃទៅជាកម្មសិទ្ធិរបស់លោកអញ្ចឹងបានព្រះអង្គអនុញ្ញាតមួយទៀតថាឲ្យវេកុដនឹងជាគរុភ័ណ្ឌជារបស់សង្ឃទាំង8ទិសជារបស់សម្បត្តិសាសនាអត់មានជារបស់បុគ្គលណាមួយទេជាប្រសង្ឃទាំង8ទិសអាចមានសិទ្ធិនៅបានជាសម្បត្តិសង្ឃបានវេទៅកើតជាកុដិកសាងមុនគេក្នុងសម័យកាលនោះឯង60កន្លែង60ខ្នងឬ60វិហារហ្នឹងជ្រះថ្លាធ្វើបុណ្យរាល់ថ្ងៃនៅឯក្រុងសាវត្ថីនោះអនាថបណ្ណកសេដ្ឋីរកស៊ីទំនាក់ទំនងជាមួយសេដ្ឋីនៅរាជក្រឹសនឹងតែងតែមកដឹកតំណែងទិញដូរពីហ្នឹងញោមណាទៅដល់រាជក្រឹសឃើញស្នាមកង់អាទេសគេបកហោងផ្លូវតាំងពីសម័យព្រះនៅទល់ឥឡូវអាផ្លូវនឹងភ្នំស្នាមកង់អាទេសបកិនថ្មឡើងកហោងគេធ្វើលបងខាំងទុកឲ្យយើងមើលថានឹងសម័យព្រះដែលសេដ្ឋីចំនួនពីសម័យព្រះដឹកតំណែងពីរាជក្រឹសមកលក់នៅស្រុកចិននេះហ្នឹងអនាថបណ្ណកសេដ្ឋីមកដេកនៅផ្ទះរាជកហសេដ្ឋីនឹងស្រាប់តែលឺរាជកហសេដ្ឋីនិយាយថាពុទ្ធោឧបណ្ណោសង្ឃោនិធម្មោឧបណ្ណោសង្ឃោឧបណ្ណោយើងនិយាយខ្មែរថាពពុទ្ធពធប្រសង្ឃកើតឡើងហើយអនាថបណ្ណកសេដ្ឋីលឺពាក្យហ្នឹងស្រឡាំងកាំងមកវឹងអញ្ចឹងទៅបាត់ស្មារតីភ្ញាក់ព្រឹតសួរណែឯងថាម៉េចថាពពុទ្ធកើតឡើងហើយទៅមកវឹងទៀតណាដូចជាពាក្យហ្នឹងដាស់ចាក់ទៅក្នុងបេះដូងគាត់អាម៉េចទេធ្វើឲ្យគាត់ភាំងដោយបៃតិមិនដឹងភាំងដោយអីមិនដឹងគាត់ដឹងខ្លួនឡើងសួរថាម៉េចថាពពុទ្ធកើតឡើងហើយអពពុទ្ធពធប្រសង្ឃកើតឡើងហើយឲ្យចុះលោកនៅឯណាថាណនៅវត្តខ្ញុំកសាងឯណឯនេះឮតែអញ្ចឹងមាននិស័យពីអតីតមកឮតែថាពពុទ្ធពធប្រសង្ឃកើតឡើងចិត្តចង់ទៅជួបពពុទ្ធពធប្រសង្ឃណាស់យប់នឹងដេកអត់លក់ញោមដេកវាមិនលក់សោះគាត់ច្អល់ថាវត្តគាត់នៅទិសហ្នឹងអញ្ចឹងទៅហ្មងយប់នេះទៅមើលមើលទៅមើលពុទ្ធពធប្រសង្ឃហ្នឹងមើលដើរឆ្ងាយទៅឆ្ងាយទៅវាមិនឃើញវត្តសោះស្រាប់ទៅចំកន្លែងគេចោលខ្មោចព្រោះស្រុកពីដើមគេចោលខ្មោចឥឡូវក៏នៅតែចោលដែរប្រទេសឥណ្ឌាញោមអ្នកស្លាប់ហើយគេយកទៅចោលអញ្ចឹងប៉ុន្តែគេធ្វើឡគេធ្វើរោងគេធ្វើសុំជុំវិញដោយប្រាសាទអញ្ចឹងហើយគេចោលជុំគ្នាយើងទៅមើលពីចម្ងាយស្មានតែប្រាសាទបុរាណទៅអើតមូលទៅឃើញខ្មោចឡើងរាប់រយនាក់មានអាចាស់មានអាថ្មីមានអាហើមស្ពីងអីក៏មានដែរហើយឥឡូវគេធ្វើមានថ្មមានស៊ីម៉ងចាក់ខឿនអីពីដើមអត់ទេយកទៅដាក់ចោលក្នុងព្រៃហ្នឹងហើយសេដ្ឋីហ្នឹងដើរទៅដល់ឃើញខ្មោចស្រាប់តែនឹកខ្លាចហ៊ីអញថាមករកវត្តមិនចំវត្តចំសិតតែខ្មោចអញ្ចឹងមានត្រឡប់ក្រោយវិញណាប្រងត្រឡប់ក្រោយស្រាប់ទេវតានៅតាមព្រៃស្រែកប្រាប់ទៅមកថាអ្នកអើយអ្នកឯងកុំទៅវិញធ្វើអីអ្នកឯងដើរទៅមុខទៀតខ្ញុំចាំជួយការពារអ្នកហើយអ្នកឯងកុំភ័យឡើយគ្រាន់តែប៉ុណ្ណេះភ្លឺភ្នែកតែងហ្មងស្វាងមួយដេកអស់ហលីងញោមព្រោះទេវតាថែអាសាគាត់ដើរទៅទៀតទៅដល់ចិត្តដល់វត្តនឹងភ្លឺស្រាងស្រាងព្រះអង្គប្រមាលមើលនិស័យដឹងព្រះអង្គចេញមកខាងក្រៅព្រះអង្គហៅថាសតតៈអ្នកចូលមក អីនេះឮតែសតតៈភ្ញាក់កញ្ញាងឈ្មោះគាត់ឈ្មោះដើមសតតៈហើយដល់ពេលគាត់ធ្លាប់ឲ្យទានដល់ជនអនាថាជនអត់បាយអីហ្នឹងគេហៅគាត់ថាអនាថបណ្ឌកសេដ្ឋីអ្នកឲ្យបាយដុំបាយដល់ជនអនាថាប៉ុន្តែឈ្មោះសតតៈហើយស្រាប់តែដឹងថាសមណៈអង្គនេះហៅអញសតតៈជាឈ្មោះដើមអញ្ចឹងមាននេះជាព្រះឲ្យបានដឹងឈ្មោះដើមចូលមកស្ដាប់ធម៌ថ្វាយអង្គមព្រះអង្គជ្រះថ្លាណាស់ត្រឡប់ទៅវិញញោមហើយត្រឡប់ទៅនគរសាវត្ថីវិញនឹកឃើញថាតកសាងវត្តឯនងដែរយកសាសនាទៅផ្សាយឯនងបានទៅទិញដីពីឈ្មោះជាតិនឹងកសាងបានកត់ធំធំ4វត្តចេតពុននៅសល់ខឿនតលសពថ្ងៃហ្នឹងគាត់ជំនាន់គាត់កសាងគាត់ធំធំបាន4នៅក្នុងវត្តហ្នឹងហើយគាត់បានជីកស្រះជីកដងធ្វើរបងធ្វើពហិស្អាតបាតស្រេចហើយបានអរតនីពពុទ្ធនិងប្រសង់ទៅគង់ផ្សាយសាសនានៅក្រុងសាវត្ថីហ្នឹងដោយសារទិញដីពីឈ្មោះជាតិនឹងជាតិគេចង់ឲ្យក្រាលមាសលើដីគេបានគេលក់នោះគាត់យកមាសទៅក្រាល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 ត្រឹមណាគេលក់ត្រឹមហ្នឹងគាត់ក្រាលក្រាលតលម្ចាស់ដីខាត់លែងឲ្យក្រាលទៅទុកគេចូលបនខ្លះផងបានដាក់ចំណែកដីហ្នឹងចំណែកម្ចាស់ដីឈ្មោះជាតិហ្នឹងហៅថាវត្តចេតពុនវត្តចេតពុនអញ្ចឹងបានកើតវត្តកសាងគាត់វិសាខានោះឃើញអញ្ចឹងកសាងវត្តពពីរៀមទៀតសេដ្ឋីដតីឃើញអញ្ចឹងកសាងតតទៀតបានជាយើងសពថ្ងៃនឹងកសាងវត្តទល់សពថ្ងៃនឹងដែរនេះប្រវត្តិដែលកសាងកើតជាវត្តវារាមមកកសាងវត្តមានកត់លោករួចហើយញោមញាតមកប្រគេនចង្ហាន់ប្រសង់ទៅអត់មានរួងអត់មានមលុបដល់មេឃភ្លៀងមេឃអលឹមមកវាចូលអាសឡចូលបាយថ្ងៃក្តៅមកក៏វាហាលក្តៅក៏គេទៅសុំអនុញ្ញាតពីព្រះអង្គព្រះអង្គអនុញ្ញាតឲ្យធ្វើរោងផាត់ដែលយើងហៅថាសាលាឆាន់ទល់សពថ្ងៃហ្នឹងសម្រាប់ញោមញាតមកធ្វើបុណ្យស្រួលឆែភិក្ខុសង្ឃត្រូវការកន្លែងធ្វើបោសុតព្រះអង្គក៏អនុញ្ញាតឲ្យសន្មត់រោងឧបោសថបានជាកើតជារោងឧបោសថយើងយកវិហារនឹងធ្វើជារោងឧបោសថហោហែមកមានប្រវត្តិកើតមួយម្ដងមួយម្ដងរហូតមកទល់ពេលនេះញោមញាតមានទធាជ្រះថ្លាបានកសាងកុដនេះជាការប្រពៃថ្លៃថ្លាណាស់អានិសង្សនៃអ្នកដែលបានកសាងក្នុងពុទ្ធសាសនានេះមិនបាត់ទៅណាទេមនុស្សយើងណាញោមពេលដែលកើតមកគ្មានយកលុយយកអីមកទេជ័យវរ្ម័នជ័យវរ្ម័នប្រមាណស្ដេចនោះកសាងប្រាសាទប្រមាណជំនាន់នោះកាលលោកកើតមកលោកយកប្រាសាទមកអីអត់លោកអត់មានយកថ្មមកទេលុយមួយរៀលក៏គ្មានដែរលោកមកតែខ្លួនទេប៉ុន្តែលោកមកចេះចាត់ចែងឆ្នៃរបស់លើផែនដីនឹងកសាងជាសមិទ្ធិផ្សេងផ្សេងមានជាប្រាសាទតាមបែបសាសនាសម័យនោះនៅសល់ទល់ឲ្យយើងសពថ្ងៃនេះឥឡូវលោកត្រឡប់ទៅវិញបាត់ហើយប្រាសាទនៅយើងគោរពបូជាជាបេតិកភណ្ឌរហូតសពថ្ងៃញោមមើលឃើញដែរមនុស្សយើងនឹងទាំងអស់គ្នាដូចគ្នាអាចារ្យគណៈកម្មការប្រសង់លោកកើតមកគ្មានយកអីមកទេប៉ុន្តែបើយើងមានគំនិតធ្វើកើតទាំងអស់ពីព្រោះជ័យវរ្ម័នអត់មានយកអីមកដែរប៉ុន្តែមានគំនិតដឹកនាំក៏ធ្វើកើតដែរអ្នកមានប៉ុណ្ណាក៏ដោយបើសិនជាអត់មានធ្វើអីសោះស្លាប់ទៅបាត់ដានបាត់ឈ្មោះពីលើពិភពលោកនេះគេអត់ចាំទេប៉ុន្តែអ្នកណាដែលមុននឹងស្លាប់ទៅបានកសាងដូចជាវិសាខាអនាថបណ្ឌកសេដ្ឋីញោមមើលជាង2000ឆ្នាំហើយនៅតែល្បីឈ្មោះទល់សពថ្ងៃអត់ងាយស្លាប់ទេរូបੰជីរតិមច្ចានំនាមៈកោតាំងអ្នកជីរតិរូបរាងកាយនៃមនុស្សសត្វទាំងឡាយតែងចាស់ជរាប៉ុន្តែនាមនិងកោតអ្នកប្រាជ្ញនានាឥតចាស់ជរាបាត់បង់អន្តរាយញោមមើលឃើញដែរចឹងវិសាខាអីមើលស្លាប់បាត់អស់ជាង2000ឆ្នាំនៅតែល្បីឈ្មោះទល់សពថ្ងៃអនាថបណ្ឌកសេដ្ឋីអីជ័យវរ្ម័នទី7អីយើងមើលឃើញដែរស្លាប់ទៅបាត់អស់ក៏ដោយនៅតែល្បីឈ្មោះដោយសារការកសាងសមិទ្ធិផ្សេងផ្សេងអញ្ចឹងបានថ្មីថ្មីនេះថៅកែស្ថាបនិកក្រុមហ៊ុន Apple ណាណាដែលផលិត iPhone យើងហ្នឹងណាលោក Steve Jobs ហ្នឹងណាគាត់សល់លុយរាប់រយលានដុល្លារមុននឹងគាត់ស្លាប់ទៅគាត់ផ្ដាំមនុស្សទាំងអស់គ្នាគាត់ថាបើយើងកើតមកលើពិភពលោកនេះណាខំប្រឹងរកស៊ីចិញ្ចឹមជីវិតហើយរស់បានហើយមានទ្រព្យដើម្បីចិញ្ចឹមជីវិតបានហើយយើងខំប្រឹងទៀតដើម្បីត្រឹមតែមករស់នឹងទេអត់ប្រយោជន៍ទេគង់តែស្លាប់ចោលទៅវិញទៅទេដោយគាត់អញ្ចឹងគាត់ប្រឹងប្រឹងប្រឹងឥឡូវលុយគាត់នៅរាប់រយលានរាប់រយលានដុល្លារប៉ុន្តែគាត់ដេកលើគ្រែរងចាំស្លាប់នេះអត់មានអ្នកណាមកដេកជំនួសគាត់បានទេដូច្នេះគ្រែនេះគ្រែមានតម្លៃណាស់លុយរាប់រយលានដុល្លារទិញអត់បានទេ ចឹងអត់មានពីណាមកដេកស្លាប់ជំនួសយើងទេចឹងគង់តែស្លាប់ចោលទៅវិញទៅទេហេតុដូច្នោះហើយបើសិនជាយើងចង់ឲ្យជីវិតយើងមានន័យក្រៅពីរកទទួលទានបានបន្លមគ្រប់គ្រាន់ចាយវាយបានហើយគួរតែកសាងសមិទ្ធិអ្វីៗមួយសម្រាប់មនុស្សជាតិជាអនុស្សាវរីយ៍នៃជីវិតរបស់យើងកសាងសមិទ្ធិសម្រាប់មនុស្សគេប្រើប្រាស់របស់ទាំងនឹងយើងស្លាប់ទៅមែនប៉ុន្តែរបស់ទាំងនឹងនៅរស់តំណាងយើងចឹងបានគាត់មុននឹងស្លាប់ទៅគាត់បង្កើត iPhone ទូរស័ព្ទ iPad អីស្រួលទៅគាត់ស្លាប់ទៅបាត់ទៅយើងយកមកប្រើលាន់របស់គាត់ហើយគាត់ផ្ដាំអញ្ចឹងទៀតហើយចំណែកខាងលោក Newton វិញគាត់ផ្ដាំថាគាត់ជាអ្នកប្រាជ្ញរកឃើញគ្រឿងអគ្គិសនីគ្រឿងអីចេះធ្វើវត្ថុធ្វើទូរស័ព្ទធ្វើអដេញទូរទស្សន៍ហើយនឹងក៏ដោយសារគំនិតរបស់គាត់ដែលនាំបង្កើតមកប៉ុន្តែគាត់ផ្ដាំចុងក្រោយគាត់ថាអ្វីដែលគាត់រកឃើញហ្នឹងដូចគាត់ដើរតាមមាត់សមុទ្ររើសបានសបកក្រុមមួយតែប៉ុណ្្នឹងទេប៉ុន្តែនៅក្នុងសមុទ្របាតសមុទ្រនិងមាត់សមុទ្រនឹងនៅមានសបកក្រុមស្អាតជាងនឹងច្រើនទៀតបើយើងព្យាយាមទៅរកទៀតយើងនឹងឃើញលើសនឹងទៀតអញ្ចឹងមានន័យថាអ្វីដែលគេរកឃើញមកប៉ុណ្ណឹងណាវិទ្យាសាស្ត្ររីកចម្រើនប៉ុណ្ណឹងហ្នឹងគំនិតអ្នកវិទ្យាសាស្ត្រថានៅបន្តិចទេនៅមានច្រើនជាងនឹងទៀតចឹងហើយបើសិនជាយើងគិតតែប្រយោជន៍តែកាពះយើងប៉ុណ្ណឹងទេគឺថាស្លាប់ទៅវិញទៅទេគ្មានប្រយោជន៍ទេអញ្ចឹងមុននឹងស្លាប់ទៅទុកប្រយោជន៍សម្រាប់ផែនដីនេះអញ្ចឹងឯងបានមហាត្មៈអន្តរាគន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតផងប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់បើយើងនៅតែបំរើមហិច្ឆតានេះគង់តែនឹងស្លាប់ចោលបានគេឲ្យយើងកសាងជាសមិទ្ធិផ្សេងផ្សេងអាត្មាក៏មានគំនិតអញ្ចឹងដែរស្ដេចពីបុរាណណាញោមគេឡើងគ្រប់គ្រងប្រទេសហើយគេបានកសាងនេះកសាងនោះពេលដែលគេស្លាប់ទៅនៅសល់ស្នាដៃទុកអញ្ចឹងណាអញ្ចឹងយើងកើតមកសម័យហ្នឹងយើងគិតថាក្នុងវត្តយើងមួយចុះជំនាន់ព្រះសង្ឃអង្គនេះជំនាន់អាចារ្យនេះគណៈកម្មការនេះយើងកសាងអីមួយជាដុំកំភួនសម្រាប់ស្នាដៃកូនចៅជំនាន់ក្រោយអញ្ចឹងដែរដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាជាប្រយោជន៍សម្រាប់មនុស្សជាតិគេប្រើប្រាស់ហើយប្រយោជន៍នឹងវត្តអារាមនឹងមិនមែនតែពង្រើសាសនាមួយមុខទេពង្រើសង្គមជាតិទាំងអស់វាអត់ដាច់ឆ្ងាយពីសង្គមជាតិទេកុំឲ្យពាក្យគេថាអូយមួយឆ្នាំមួយឆ្នាំឃើញតែប្រមូលលុយទៅវត្តឃើញតែប្រមូលលុយទៅវត្តធ្វើកឋិនធ្វើអីអត់គិតជួយប្រជាជនគិតតែប្រមូលទៅវត្តអស់រាប់លានប៉ុន្តែវត្តនឹងជារបស់នរណាគឺជារបស់ប្រជាជនប្រើប្រាស់វិញដដែលទេយើងគិតមើលសពថ្ងៃនៅតាមស្រុកខេត្តណាក៏ដោយមានសាលាបឋមសិក្សានៅជិតវត្តពីបុរាណមកគឺប្រសង់ទេអ្នកបង្រៀនបានជាសាលានៅជិតវត្តកាលយើងមិនទាន់មានក្រសួងអប់រំហ្នឹងហើយក្រៅពីប្រសង់បង្រៀនមានគ្រូក៏ដោយកាលយើងមិនទាន់មានលុយគ្រប់គ្រាន់តែសាលាបាក់បែកខូចឬក៏ចង់កសាងថ្មីតលប្រសង់និងវត្តអ្នករៃគ្នាធ្វើនឹងជួសជុលវិញដដែលដល់ពេលសពថ្ងៃនេះកន្លែងខ្លះគេចោះឈ្មោះបោះឆ្នោតគេមកធ្វើនៅវត្តគេមានការប្រជុំមកវត្តគេបតក់ថ្នាំកូនក្មេងមកវត្តធ្វើកិច្ចកម្មវិធីអីមួយមួយមានកន្លែងទិសដៅប្រជុំគ្នាគឺនៅវត្តផ្សព្វផ្សាយព័ត៌មានតំណែងអីនៅវត្តទាំងអស់អ្នកជំងឺអ្នកឈឺគ្មានទីពឹងអីក៏មកវត្តអ្នកស្លាប់អនាថាអត់មានទីពឹងអីក៏មកវត្តហើយកូនចៅអ្នកក្រខ្សត់ម៉ែឪស្លាប់ចោលអីក៏មកវត្តជ្រូកកញ្ចក់កចាត5អីចាំទៅនាំចង្រៃយកមកដាក់វត្តឲ្យចង្រៃវត្តដាំដើមឈើអញ្ចឹងដែរមានតែវត្តទេឲ្យតែចេញមកក្រៅភូមិឃើញអាកន្លែងណាខ្ពស់ខ្ពស់ហ្នឹងវត្តដើមឈើហ្នឹងវត្តខ្លះដាំកគីកកោះដាំឈើតាំងពីបុរាណបុរាណមកដាំឈើក៏នៅវត្តសិល្បៈចម្លាក់ក្បាច់ក្បូរអីក្បាលនាគកតុយហងខ្វិនខ្វងខ្វៀនភ្ញីទេសភ្ញីទឹកភ្ញីភ្លើងភ្ញីប្រាងរត់មកជ្រកវត្តអាទាំងអស់ភ្លេងពិនពិតនាតកងស្គរត្រចបៃខ្មោះខឹមមហោរីស្រុកមានសង្គ្រាមចម្បាំងរាំងជុលគេដុតគេវាយខ្ទេចខ្ទីវារត់មកជ្រកវត្តអសរសាស្ត្រកពីសត្រាដីកាផ្សេងផ្សេងគេបំផ្លាញខ្ទេចខ្ទីវារត់មកជ្រកវត្តដល់ទៅហើយទៅវាចេញពីវត្តទៅវិញទេប្រទេសជប៉ុនជាប្រទេសរុងរឿងរីកចម្រើនខាងវិស័យបច្ចេកវិទ្យាទំនើបគេទទួលស្គាល់ថាចប់សង្គ្រាមលោកលើកទី2ជប៉ុនអាលាយទាំងអស់អត់មានសល់អីទេគេប្រមូលក្មេងដើររៀនដាក់តាមវត្តដែរហ្នឹងរៀនចេញពីវត្តហើយបញ្ជូនទៅប្រទេសគេឲ្យខំកត់ចម្លងមេរៀនមកដាក់ប្រទេសយើងបានជប៉ុនរុងរឿងរីកចម្រើនឡើងវិញមកប៉ុណ្ណឹងដោយសារចេញពីវត្តដែរបើដូច្នេះវត្តនឹងសំខាន់ហើយសពថ្ងៃនៅក្នុងភ្នំពេញយ៉ាងជាក់ស្ដែងវត្តបទុមតែមួយទេគ្រាន់តែប្រសង់400អង្គជាង470 480អង្គជាងនិស្សិតជាង600នាក់ដែលស្នាក់នៅក្នុងមួយឆ្នាំហើយអា600នាក់ជាងហ្នឹងវានៅអីវានៅកត់កត់ជាមួយលោកហើយប្រជាង600នាក់ហ្នឹងបើឲ្យទៅជួលផ្ទះសនៈជួលផ្ទះគេដេកក្នុងមួយឆ្នាំតើអស់ប្រមាណខ្ញុំគិតមើលគេថាជួយប្រជាជនវិញអាដែល អញ្ចឹងកូនអ្នកស្រុកកូនអ្នកស្រែក្រីក្រមកជ្រកនៅវត្តបានស្នាក់បានរៀនបានសូត្របានដេកកត់ហ្នឹងវាធូរសហុយជួលអាផ្ទះសនៈជួលអាផ្ទះឈ្នួលនោះអញ្ចឹងជួយណាស់ហើយចុះមកវត្តបទុមមួយជាង600នាក់ចុះវត្តដតីដតីទៀតក៏ទៅមួយឆ្នាំមួយឆ្នាំបើយើងសម្លឹងមើលឃើញទៅថាអូជួយប្រជាជនវិញអាដែលគ្មានយកទៅណាទេសូម្បីការកសាងវត្តការធ្វើសមាធិធ្វើបុណ្យធ្វើទានអីក៏នៅតែជួយប្រជាជនដែរតែគេធ្វើបុណ្យគេទៅជួលរោងគេទៅជួលមេក្រូគេទៅទិញដែកទិញគ្រោះទិញខ្សាច់ទិញស៊ីម៉ងអាអ្នកលក់គ្រោះលក់ខ្សាច់លក់ស៊ីម៉ងក៏វាដាច់តែគេដាំស្លគេទិញបន្លែទិញតកួនទិញតគៀតទិញទ្របអាអ្នកលក់ទ្របលក់តកួននោះក៏វាដាច់អញ្ចឹងវាដើរទៅវាធ្វើឲ្យលុយហ្នឹងកុំឲ្យនៅដេកក្នុងហឹបតើវាគ្រាន់តែចេញពីម្នាក់ទៅម្នាក់ដូច្នេះការកសាងវត្តនេះមានប្រយោជន៍ដល់សង្គមជាតិផងសង្គមសាសនាផងឥឡូវបើសង្គមជាតិវាកើតបានប៉ុណ្ណឹងហើយចុះសង្គមសាសនាយ៉ាងម៉េចអានិសង្ឃម្ដងញោមនិយាយពីអានិសង្ឃអ្នកកសាងវត្តកសាងកុដិព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់សម្ដែងនៅក្នុងនទេវតាសង្យុត្តសគាធវៈគម្ពីរត្រង់សត្តមៈសូត្រទី7មានទេវតាចូលមកសួរព្រះអង្គថាយោចៈសัพពតោហោតិបបិទ្ធព្រះអង្គដ៏ចម្រើនឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខមើលញោមញាតណាដឹងឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខញោមញាតថាឲ្យលុយគ្រប់មុខព្រះពុទ្ធទ្រង់សម្ដែងថាយោចៈសัพពតោហោតិយោរទាតិឧបស្សយ៉ាងអ្នកណាឲ្យគ្រប់មុខគឺអ្នកឲ្យទីសេនាសនៈឲ្យទានគ្រប់មុខឲ្យទានអីឈ្មោះថាឲ្យគ្រប់មុខគឺអ្នកណាដែលឲ្យទានហើយឈ្មោះថាឲ្យគ្រប់មុខគឺអ្នកកសាងទីសេនាសនៈឈ្មោះថាឲ្យគ្រប់មុខមិនបានឲ្យគ្រប់មុខញោមមើលចោះបើទៅហូបបាយថ្ងៃក្តៅបែកជើងហូរញើសហូបអត់ឆ្ងាញ់ទេតោះតែចូលក្នុងម្លប់នឹងបានឆ្ងាញ់ហើយញោមទៅហូបបាយហាលភ្លៀងមេឃភ្លៀងចូលសឡក៏អត់ឆ្ងាញ់ដែរតោះតែចូលក្នុងម្លប់នេះបានវាឆ្ងាញ់អញ្ចឹងមានន័យថាកុដនិងសាលាហ្នឹងវាអាចជួយម្លប់វាអាចជួយឲ្យគេបាយឆ្ងាញ់អ្នកជំងឺបើឈឺឲ្យដេកនៅហាលក្តៅដេកនៅហាលភ្លៀងព្យាបាលមិនងាយជាទេតោះតែមកដេកនៅក្នុងកុដក្នុងវិហារក្នុងសាលាបានវាឆាប់ជាវាមានកន្លែងបិទបាំងកុំឲ្យហាលក្តៅកុំឲ្យហាលភ្លៀងអញ្ចឹងមានន័យថាជួយថ្នាំគេព្យាបាលជំងឺឲ្យឆាប់ជាហើយញោមស្ដាប់ធម៌ទៅអង្គុយហាលភ្លៀងទៅអង្គុយហាលក្តៅក៏ស្ដាប់ធម៌អត់ព្រោះដែរតោះតែចូលមកក្នុងកុដចូលមកក្នុងសាលាមកក្នុងវិហារចូលមកក្នុងម្លប់មានន័យថាជួយឲ្យញោមបានព្រោះធម៌ទៀតឃើញជួយគ្រប់មុខឲ្យញោមមកជួយទាំងអស់នៅក្នុងកុដនឹងជួនកាលទៅជួយទាំងស្បង់ចីពរទៀតបើយើងនៅខាងក្រៅតដាក់ស្បង់ចីពរបើនៅក្នុងកុដដាក់តែស្បង់មួយដោះចីពរចេញក៏អង្គុយបានដែរគេណាជួយបានគ្រប់មុខកន្លែងអង្គុយកន្លែងដេកចឹងបានព្រះអង្គថាយោចៈសัพពតោហោតិយោរទាតិឧបស្សយ៉ាងណាណាឲ្យមួយឲ្យឈ្មោះថាឲ្យគ្រប់មុខគឺឲ្យទីសេនាសនៈចោះប៉ុណ្ណាបានអានិសង្ឃយូរជាងគេហើយវែងជាងគេគឺសេនាសនៈទានដែរយូរត្រង់ណាយូរត្រង់ថាប្រគេនចង្ហាន់លោកលោកឆាន់តែមួយថ្ងៃអស់ប្រគេនភេសជ្ជៈលោកឆាន់តែមួយថ្ងៃពីរអស់ប្រគេនចីពរលោក5 6ឆ្នាំអស់ប៉ុន្តែបើធ្វើកត់ប្រគេនលោកមួយមិនស្រួលម្ចាស់កត់ស្លាប់ទៅបាត់ហើយកត់មិនទាន់ខូចផងបានបនយូរជាងគេវែងជាងគេបានបនទាំងយប់ទាំងថ្ងៃហើយអាម៉េចបានថាទាំងយប់ទាំងថ្ងៃគេនៅកត់យើងគេប្រើប្រាស់កត់យើងគេឡើងយប់គេនៅយប់យើងត្រេកអរបានបនយប់គេឡើងនៅថ្ងៃយើងត្រេកអរបានបនថ្ងៃញោមមើលឃើញណាឲ្យតែគេឡើងប្រើរបស់យើងយើងបានបនរហូតចឹងបានអាត្មាសួរមួយដូចគេបកៃញោមគេហៅថាបកៃគេកសាងផ្ទះសនៈកសាងអូតែលដើម្បីយកអីគេញោមគេកសាងរកអីគេអាហ្នឹងគេកសាងរលុយអញ្ចឹងគេបកៃរលុយអាហ្នឹងគេបកៃរលុយតែមានមនុស្សចូលមកដេកនៅគេបានលុយចុះយើងកសាងកុដយើងបកៃរកអីដែរយករកប៉ុនអញ្ចឹងតែមានគេឡើងនៅយើងបានប៉ុនដែរអាហ្នឹងវាផ្ទុយគ្នាអញ្ចឹងគេកសាងអូតែលផ្ទះសនៈតែមនុស្សចូលច្រើនបានលុយគេឥឡូវយើងកសាងកុដអត់មានយកលុយទេយកប៉ុនតែណានាហ៊ានឡើងនៅកុដយើងយើងបានប៉ុនដែរអញ្ចឹងដូចបកាយរកប៉ុនអញ្ចឹងណាញោមណាបានលោកថាប៉ុនទាំងយប់ប៉ុនទាំងថ្ងៃអញ្ចឹងហើយបានក្នុងសត្តមៈសោតសគាធវៈទេវតាសង្យុត្តកពីសង្យុត្តនិកាយនឹងទេវតាសួរព្រះអង្គថាអញ្ចេះគេសង្តិវាចរិតតោចៈសទាបញ្ញប្រវត្តិតិធម្មដ្ឋាសិលសម្បណ្ណោគេចនីសកគាមិនោបបិទ្ធព្រះអង្គដ៏ចម្រើន បនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាបុគ្គលពួកណាទៅដែលបរិបូរដោយធម៌ប្រកបដោយសិលនិងទៅកាន់ស្ថានសួគ៌ទៅព្រះអង្គព្រះសម្មាសម្ពុទ្ធក៏ទ្រង់អនុសន្ធិសម្ដែងតបពាក្យទេវតានោះថាអារាមរូបាវនរូបាយេជនីសេតុការកាបបញ្ចឧតបានញ្ចយេរតន្តិឧបសយ៉ាងទេសង្តិវាចរិតតោចៈសទាបញ្ញងប្រវត្តិតិធម្មថាសីលសម្បណ្ណោទេជនីសកគាមិណោថាអញ្ចឹងស្ដាប់បានអីអត់អត់បានលីងចេះតែទេសទៅប៉ោចប៉ោចទៅដឹងថាមិនផងសត្វបល័យបើអញ្ចឹងចាំមើលអាត្មាបកប្រែគេលោកបានមួយម៉ាត់ពីរបនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកនេះទី1អារាមរូបានណាដាំដើមឈើដាំសួនផ្កាជាលំអក្នុងវត្តវាអារាមតាមទីសាធារណៈតាំងពីជាបាចបៃមេលតៃមហាហង្សតយ៉ងយុទ្ធកាផ្កានួនស្រីកំឡាប់កលាប់ម៉ោង3ម៉ោង4អីចឹងទៅរៀបចំសួនឲ្យស្អាតស្រឡះស្រឡំគួរជាទីមនោរមគេចូលមកទៅសប្បាយរីករាយចិត្តអ្នកនឹងបានបនទាំងយប់ទាំងថ្ងៃណានាដាំផ្កាវត្តធ្វើសួនវត្តបោសសម្អាតវត្តបានបនទាំងយប់ទាំងថ្ងៃហើយបននេះណានាបោសសម្អាតវត្តទៀតកើតជាតិណាក៏ស្អាតដែរស្អាតដាច់គេញោមកើតឡើងមិនទាន់ត្រូវប្រេងត្រូវម្សៅមិនទាន់ត្រូវអាដេញអុយអើអុយបេកយ៉ងទីនម៉ាស្ការ៉ាអីផងស្អាតស្រាប់ទៅហើយហើយលើតែមានបនគេថែមតែបន្តិចបន្តួចទៀតស៊ីដាច់គេបាត់ចឹងបានអ្នកខ្លះកើតមកស្អាតមកពីគេចេះសម្អាតទីសាធារណៈមានវត្តវាអារាមជាដើមហ្នឹងក៏ពីមេលិនបញ្ហាថាកន្លែងលក់អាយុកន្លែងលក់អាយុលក់សេចក្តីសុខលក់លក់ពណ៌សម្បុរស្អាតនិងលក់អដែងកម្លាំងហើយយើងថាលក់នៅឯណាអាយុអាយុលក់នឹងវត្តលក់នឹងចេតិយលក់នឹងកន្លែងគោរពបូជាយកអីទៅទិញយកសទ្ធាទៅទិញទិញរបៀបម៉េចទៅបោសសម្អាតទៅគោរពបូជានៅនឹងបានអាយុវែងចឹងចង់បានអាយុវែងមកបោះមកសម្អាតមករៀបចំកន្លែងហ្នឹងនៅនឹងអាយុវែងគេទិញអាយុតាហើយបើនេះអាយុខ្លីមិនវិញឲ្យតែឃើញចេតិយគេមិនស្រួលទៅច្រូចយ៉ាងកាញ់ច្រូចទឹកអីមីនានៅទៅញយទៅអាយុខ្លីតាអ្នកខ្លះឃើញខ្ជុងយទៅគូមុខយៈធាក់គ្នាពេញចេតិយគេនោះលើពហិលើអីនោះទៅច្រូចទឹកយ៉ាងកាញ់ចុះឡើងចុះឡើងពេញនងពីវាលពីកាលទៅបត់ដៃបត់ជើងរបស់បន្ទោបងមិនស្អាតអីទៅទេវតានៅនោះគេមិនចូលចិត្តគេបរាមុខដល់គេបរាមុខមនុស្សនឹងច្រើនតែអាយុខ្លីព្រោះយើងទៅកន្លែងគេគោរពបូជាឯងទៅអត់គោរពមានហើយក្មេងៗមួយក្រុមនោះគេទៅយកស្រាទៅក្លែមកន្លែងព្រះក្លែមក្លែមចុះក្លែមឡើងដល់គេសបឹងអស់សាច់ក្លែមវាយព្រះក្លែមវាយព្រះវាយអីនឹងចុះឡើងចុះឡើងគេគេគេអស់ស្រាហើយគេចេញមកវិញគេជិះម៉ូតូមក2 3ម៉ូតូងោងងោងងោងងងស្រាប់តែម៉ាំងប្រាវម៉ាំងប្រាវមកសន្ធុលឺខ្លងលឺអាដេញពិនពេតចាក់ឲ្យទាំងហែធ្វើតែគ្រោះថ្នាក់អីគេគ្រោះថ្នាក់ចរាចរណ៍សួរតែពួកណាគេពួកមិញនោះឯងចេញទៅងោងងងទៅម៉ាំងប្រាវបាត់អានឹងវាតំណងដែរទេវតាប្រាមុខមែនកន្លែងគេគោរពបូជាឯងទៅធ្វើអញ្ចឹងវាមានអញ្ចឹងណាញោមមិននឹងជាក់ស្ដែងមានអញ្ចឹងដែរអញ្ចឹងកន្លែងគេគោរពបូជាទេវតាថែអាសាការពារមួយអញ្ចឹងបានឋានណាមកដាំសួនច្បារលំអហ្នឹងនៅនឹងអាយុវែងទៅណាមកណាមានទេវតាស្រឡាញ់ចូលចិត្តអ្នកដែលសម្អាតហ្នឹងកើតជាតិណាក៏ស្អាតខ្លួនឯងហើយធ្វើឲ្យខ្លួនឯងជ្រះថ្លាធ្វើឲ្យគេជ្រះថ្លាទេវតាតាមស្រឡាញ់អញ្ចឹងបាននឹងអាយុវែងមួយទៀតវនៈរូបាបុនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់ណាដាំដើមឈើធំធំមានតាំងពីដើមកគីកកោះបេងនាងនួនច័ន្ទម៉ាក់ប៉ែនកលិនលៀងសាតពីដូងពីខ្នោពីខ្វិតពីស្វាយសម្រាប់គេជ្រកគេបេះគេប្រើប្រាស់ជាមលុបតែឆឹងតែឆៃថែរក្សាការពារព្រៃដែលគេដាំទុករួចស្រេចហើយឲ្យល្អបុនរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកហ្នឹងទី3យេជនីសេតុការកាអ្នកណាកសាងផ្លូវស្ពានសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ឬក៏ចេញទូកដឲ្យគេឆ្លងអ្នកនេះឯងបុនរមែងចម្រើនទាំងយប់ទាំងថ្ងៃមួយដែរមួយទៀតឧតបានញ្ចៈអ្នកណាជីកស្រះជីកដងធ្វើអង្គធ្វើអាងធ្វើពីងធ្វើកឡពិនតងបាក់សាំងពីងសម្រាប់ងូតទឹកគេផឹកប្រើប្រាស់ទាំងយប់ទាំងព្រលប់ទាំងព្រលឹមអ្នកនេះបានបុណ្យទាំងយប់ទាំងថ្ងៃដែរហោះហើយមួយទៀតយេជនីសេតុកាយមួយទៀតហៅថាយោតទាតិឧបសយ៉ាងអ្នកណាកសាងទីឧបស័យមានកុដសាលាព្រះវិហារបធ្នូបច្ចេតដីប្រស្រីព្រះមហាពោធិព្រឹក្សរោងបង្ហាកន្លែងគេជ្រកកោនតំណាក់ខ្ទមអ្នកនេះបានបុណ្យទាំងយប់គ្រប់ទាំងថ្ងៃទៅទីកន្លែងណាទេវតាថែអាសាស្រឡាញ់ចូលចិត្តជានិច្ចរហូតណាញោមក្មេងកបីមួយឃើញលោកចេញពីព្រៃមកចេះតែឃ្លុំឃ្លុំជាពអញ្ចឹងទៅហាលក្តៅ ទៅកាប់មែកឈើយកមកដាំធ្វើមកលុបឲ្យលោកកុំឲ្យឃ្លុំហាលក្តៅមានវាលពឹសយ៉ាងអានេះលពឹសបានប៉ុនណាទៅកាប់មែកឈើយកមកដាក់ធ្វើមកលុបឲ្យលោកដល់ទៅលោកមកឃ្លុំតំណឹងវាមកលុបស្រួលថ្ងៃក្រោយមេឃភ្លៀងមកអាក្រមហ្នឹងវាបបិបបាក់សិតតែផុកឃើញលោកឈរក្នុងផុកអញ្ចឹងវាជ្រះថ្លាវាទៅកើបដីខ្សាច់យកមកចាក់ឲ្យពេញនឹងកុំឲ្យផុកលោកមកប៉ុណ្ណេះណាញោមក្មេងនឹងរស់ស៊ីមានបានកើតកាលវាលគុំតិចតិជុំស្លាប់ទៅទៅកើតឋានសួគ៌អស់កាលយូរដល់មកកើតជាមនុស្សនេះបានបួសឈ្មោះថាកវំបតិនឹងឯងថ្ងៃអាសៀលថ្ងៃត្រង់អញ្ចឹងលោកឆាន់ហើយលោកសម្រាកលោកទៅសម្រាកឯឋានសួគ៌ព្រោះវិមានរបស់លោកផុសនៅឋានសួគ៌នឹងមានដើមឈើជុំវិញមកលុបទៅឆីអញ្ចឹងលោកទៅសម្រាកឯនោះមកសបកមកសបកបានលោកចុះមកវិញណាអញ្ចឹងអស់ចាណាណាក្មេងកបីក៏ចេះធ្វើបានបុណ្យដែរបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលកសាងទីសំណាក់ផាកអាស្រ័យទីឧបស័យនឹងណាចឹងហើយបានញោមញាតអ្នកកសាងកុដិសាលានឹងបានបុណ្យបានអានិសង្សច្រើនអញ្ចឹងបានក្នុងធម្មបទលោកលើកឡើងពីរឿងមួយចុះឥឡូវសំដែងជារឿងរឿងឲ្យញោមស្ដាប់ម្ដងគីឡូស្ដាប់អត់បានទេវវឡើងយ៉ាងឡើងចោលយ៉ាងកេញអស់អាត្មានៅតែប៉ោចប៉ោចម្នាក់ឯងអត់តន់ចោលទេញោមអត់ដែលឃើញអាត្មាអញ្ចឹងឃើញអាត្មាចាស់ឲ្យក្មេងញោមអាហាក្មេងអាត្មាកាលពីមុនបែកពីព្រៃវែងពីរោងសម្រីញោមញោមបែកយូរទៅគាត់ជួបអាត្មាគាត់ទៅសើគាត់ថាអាត្មាជ្រះជាងមុនឥឡូវហើយគាត់ទៅសើពេលអាត្មាកំពុងឆាន់អាតកួនជ្លក់ប្រហុកដាក់មួយម៉ាត់ទៅគាត់ថាឥឡូវដូចកូនជ្រះច្រើនជាងមុនឥឡូវហ្នឹងស្មាអត់មាត់ទេសម្លឹងមើលមុខគាត់ឲ្យដាក់មួយម៉ាត់ទៀតគាត់ខ្សឹបទៀតឥឡូវជ្រះខ្លាំងណាស់ជ្រះខ្លាំងជាងមុនអាត្មាលើកាលញឹកជ្រះច្រើនជាងមុនជ្រះខ្លាំងជាងមុនមិនទេញោមអាត្មាក៏តមួយម៉ាត់ទៅដាក់មួយម៉ាត់លើក្រោយគាត់ថាដូចគុណឥឡូវជ្រះច្រើនជាងមុនអាត្មាថាមកពីវាឃ្លានពេកញោមអើយអត់ល្ងាចបានជ្រះឲ្យច្រើនជាងមុនបន្តិចទៅគាត់ថាអត់ទេកណាមិនចង់និយាយដូចគុណឆាន់ទេចង់និយាយសបុលអារឿងហ្នឹងវារួចមកគ្រាទៅអារឿងជ្រះច្រើនជាងមុនហ្នឹងស្រាប់តែអាថ្មីថ្មីនេះគេមិនសរសើរថាជ្រះច្រើនជាងមុនទេគេសរសើរថាអាត្មាសជាងមុនអាត្មាទៅបនគេហ្នឹងអត់ទាន់មាត់ទេឡើងអង្គុយលើគ្រែទៅនិយាយក៏ខ្សឹបគ្នាថាលោកសច្រើនជាងមុនឥឡូវសជាងមុនអាត្មាខំធ្វើមុខឲ្យរឹងធ្វើដូចថាឯងមិនដឹងអញ្ចឹងតាមពិតក្នុងក្នុងពោះលួចអព្រួយព្រួយដូចគេសរសើរថាសជាងមុនណាស្រាប់ស្ដាប់មែនតើគេទៅសើសសក់សោះគេថាសក់សច្រើនជាងមុនអាត្មាគិតមើលចាស់វិញអាដែលខ្សែចថាឡើងនិយាយពីសក់សនេះកុំតកោហើយទេញោមមើលកុំកោហើយញោមហៅលោកតាលន់ណាសុំនឹងកាន់មលូផងលោកតាមែននិយាយពីរឿងមគ្គមានុបមានគ្នា30នាក់មគ្គមានុបហ្នឹងអឺជ្រះថ្លាធ្វើផ្លូវនាំគ្នាធ្វើផ្លូវសាធារណៈសម្រាប់អ្នកស្រុកអ្នកភូមិធ្វើដំណើរស្រួលអ្នកមន្ត្រីរាជការមានអ្នកខ្លះស្មោះត្រង់មានអ្នកខ្លះខូចដែរតាសម័យនោះណាមានមន្ត្រីមួយនឹងខូចមកបញ្ញុះណែធ្វើផ្លូវនឹងបានប្រយោជន៍អីយកលុយមកទិញសាច់ខ្លែមមកឲ្យយើងវិញមានប្រយោជន៍ជាងបានប៉ុនកុំទៅធ្វើផ្លូវធ្វើអីអ្នកដែលគេធ្វើហ្នឹងគេមិនស្ដាប់គេនាំគ្នាធ្វើផ្លូវហើយតកាលណាធ្វើទៅគាត់នឹងជាអ្នកគ្រប់គ្រងនៅកន្លែងហ្នឹងគាត់អត់មានកំណត់ដឹកនាំធ្វើវាអត់ដូចជាអន់គាត់ដល់អន់គាត់ប្រជាជនអ្នកនាំគ្នាធ្វើអញ្ចឹងគាត់បញ្ញុះគេកុំឲ្យគេធ្វើគេនៅតែធ្វើដល់គេនៅតែធ្វើគាត់ទទួលស្ដាច់ថាព្រះអង្គហើយមានពួកមួយក្រុមហ្នឹងគេចង់ធ្វើរដ្ឋប្រហារគេធ្វើផ្លូវមកចូលវាំងដើម្បីរដ្ឋប្រហារលើកតបមកវាយព្រះអង្គយកតំណែងស្ដាច់លឺតែអញ្ចឹងខ្ញាល់ចាត់យកតម្រៃទៅឲ្យព្រិចវាឲ្យស្លាប់យកតម្រៃទៅឲ្យព្រិចទៅឲ្យជន់តម្រៃនឹងវាមិនទៅជន់វាទៅដល់វាលិតជង្គង់គ្រប់ចាដល់ដឹងដល់ស្ដាច់ស្ដាច់ថាគេធ្វើផ្លូវល្អសោះគេអត់មានកំណត់ក្បត់ទេមន្ត្រីនឹងទេខូចអញ្ចឹងព្រះអង្គដាក់ទោសមន្ត្រីនឹងជំលះចេញពីនគរទៅបកុលតម្រៃនឹងឲ្យពួកនឹងធ្វើរត់ការងារកសាងផ្លូវនឹងតលស្រេចជ្រះថ្លាកសាងសាលាសំណាក់ទៀតដល់កសាងសាលាសំណាក់រួចហើយចឹងទៅមិនតាន់រួចផងនិយាយពីមគ្គមាននប់នឹងគេធ្វើតែប្រុសប្រុសគ្នាគេទេប្រពន្ធមានដល់14ណែច្រើនជាងអាត្មាទៀតអាត្មាតែមកក្របគ្មានផងគាត់ដល់14ដល់តែមានប្រពន្ធ4ប្រពន្ធទី1ឈ្មោះនាងសធមាទី2ឈ្មោះនាងសនន្ទាទី3នៃទី2ឈ្មោះនាងសចិត្រា ទី3ឈ្មោះនាងសនន្ទាទី4ឈ្មោះនាងសុជាតាញោមហើយប្រពន្ធហ្នឹងបបួលសុំធ្វើជាមួយប្តីប្តីគេមិនឲ្យធ្វើគេថាគេធ្វើតែប្រុសប្រុសគ្នាគេទេបើអញ្ចឹងមិនឲ្យធ្វើនាងសធម្មាប្រពន្ធទី1ឆ្លាតឆ្លាតចឹងក៏ទៅធ្វើហៅជាងតម្រូវសហការជាមួយជាងថាដល់វគ្គដាក់ហៅជាងឲ្យមកទិញស្រាប់របស់នាងមកនាងអត់លក់ទេនាងប្រគេនជូនដាច់ទៅដើម្បីបានចំណែកបុណ្យដែរនាងឆ្លាតដល់បានហៅជាងដាក់ទៅមានឈ្មោះនៅក្នុងស្រាច់សាលាសធម្មាណានាមកឃើញសធម្មាសធម្មាគេហៅថាសាលាសធម្មាបដ ாய் ទៅប៉ុន្តែឈ្មោះអ្នកធ្វើផ្សេងទេឈ្មោះនាងទៅហៅជាងនោះដល់ទៅពេលនាងសនន្ទានឹកឃើញថាអើប្រពន្ធដើមគេបានធ្វើបុណ្យជាមួយប្តីអញ្ចឹងមកក៏គេកើតឡើងគេទៅជួបប្តីទៀតហើយបើអញ្ចឹងអញខ្លាចមិនជួបប្តីអញខំធ្វើអីគេដែរជ្រះថ្លាក៏ជីកស្រះអើអញជីកស្រះតែគេមកជ្រកនឹងសាលានឹងគេងូតគេផឹកទឹកស្រះអញអញបានបុណ្យដែរនាងក៏ជីកស្រះអញ្ចឹងទៅហើយដល់នាងសុចិត្រានាងថាអើបើគេមកអញ្ចឹងគេបានបុណ្យអញគួរធ្វើអីដែរនាងដាំដើមឈើដាំដើមឈើឯងឲ្យមលុបមានផ្កាមានភ្ញីទៅគេមកជ្រកកោននាងបានបុណ្យដែរប្រពន្ធទី4នាងសុជាតាថាអញមិនបាច់ធ្វើអីទាំងអស់ប្តីអញទ្រព្យសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញគង់តែបានបុណ្យដែរម្យ៉ាងឪពុកមាអញផងអញមិនបាច់ធ្វើទេអញតែងខ្លួនឲ្យតែស្អាតជាងគេទៅប្តីស្រឡាញ់ជាងគេហើយម្ល៉េះហើយសិលក៏មិនធ្វើបុណ្យក៏មិនធ្វើអង្គុយតែផាត់មុខលាបកញ្ចក់លាបក្រែមនឹងឯងមួយថ្ងៃមួយថ្ងៃឲ្យកញ្ចក់ស្រួចស្អាតបបោមាត់ឲ្យក្រហមស្អាតដល់ទៅពេលគេខំធ្វើបន់រៀងរៀងខ្លួនគេស្លាប់ទៅគេទៅកើតក្នុងឋានសួគ៌មគ្គមានុបកើតជាប្រអិនទល់សពថ្ងៃនេះប្រពន្ធទាំង3ទៅកើតជាមួយសម្លឹងរមើលទៅបាត់នាងសុជាតាអត់ឃើញហោះទៅកើតឯណាបាត់ហើយសុជាតារកចុះរកឡើងឃើញទៅកើតជាកុកញីនៅនឹងញោកភ្នំឯណោះគេកើតជាទេវតាមនុស្សលាន់ឯងទៅកើតជាកុកញីហើយញោមចង់ទៅកើតកុកញីដែរឬអត់អត់ទេបើចង់ទៅកើតកុកញីមិនខ្វល់មកទេណោះមកប៉ុណ្ណឹងឯងមិនចង់ទៅកើតកុកញីទេប្រអិនចុះមកចាប់កុកញីនឹងទាំងរស់យកទៅដល់ឋានសួគ៌ដាក់នឹងមុខពួកទេវតាហ្នឹងហើយពួកស្រីស្រីទេវតាហ្នឹងគេមកសួរលេងជាមួយនាងហ្នឹងគេឌឺអើយនាងឲ្យស្អាតទៅណែនាងរោមនាងឡើងសមាត់នាងក្រហមកញ្ចក់នាងស្រួចស្រួចស្អាតអានឹងគិតតែលាបឲ្យសទៅណាគិតតែលាបមាត់ឲ្យក្រហមមកកញ្ចក់ឲ្យស្រួយឥឡូវវាស្រួចដូចចិត្តថ្នាមែនគេឌឺឲ្យអញ្ចឹងណានាងនឹងខឹងគេណាប៉ុន្តែមិនដឹងធ្វើម៉េចគេអញ្ចឹងទៅខឹងគេមិនដឹងធ្វើម៉េចប្រអិនសួរថានាងចង់មកកើតដូចគេអញ្ចឹងអីអត់ចង់បើចង់ត្រឡប់ទៅវិញកាន់សិល5ណាយកកុកនឹងមកដាក់ឲ្យកាន់សិល5កុកនឹងខំកាន់សិល5ហេតុតែប្រាថ្នាចង់ទៅជួបប្តីចង់ចេញពីកុកនឹងដែរណាប្រអិននោះប្រែកាឡាធ្វើជាត្រីងាប់អណ្ដែតស្ពីងមកសាកចិត្តមើលនាងនឹងសុខចិត្តបើថាត្រីរស់មិនស៊ីសុខចិត្តអត់ដាច់ពោះងាប់ឲ្យតែត្រីងាប់បានស៊ីដល់តែឃើញត្រីងាប់មកចឹកវ៉ាប់ត្រីនឹងពង្រះខ្វោកលែងទៅវិញប្រអិនមកធ្វើទៀតធ្វើត្រីងាប់អណ្ដែតស្ពីងមកនាងឃើញត្រីងាប់មកកំពុងតែឃ្លានផងចឹកវ៉ាប់ប្រុងស៊ីត្រីនឹងវាពង្រះទៀតលែងទៅវិញអញ្ចឹងទៅនាងកាន់សិលជាប់ពីសិល5ហ្នឹងទៅកើតជាកូនអសល់ស្លាប់ពីហ្នឹងទៅកើតជាកូនអសល់ដល់ទៅពេលបានអសល់ហ្នឹងត្រូវបានទៅប្រអិនណាកាលនោះឯងនាងពេញក្រមុំស្អាតហើយគេឲ្យរើសប្តីអសល់កំឡោះកំឡោះមកមកកណោអញ្ចឹងទៅគេឲ្យនាងបោះកម្រងផ្កាទៅរកអសល់ណាមួយដែលស្អាតសង្ហាប្រអិននោះចុះមកប្រែកាឡាធ្វើអសល់មួយក៏ចាស់ឲ្យត្រតក៏ចាស់ជាងជីតាទៀតមកឈរតម្រង់ជួរជាមួយពួកអសល់កំឡោះគេដែរដល់ទៅពេលគេឲ្យបោះអាកម្រងផ្កាហ្នឹងនាងមិនបោះទៅអសល់កំឡោះបោះទៅអសល់កាចាស់នោះនិស័យវារុញឲ្យអញ្ចឹងគេថានាងរត់រនអ្នកអាខាតលក្ខរត់រកបានសាណាណាជំទាវរត់រកអកញ្ញាបើទេពធីតារត់រកស្ដាច់នោះណាហើយនាងរត់រកប្រអិនណាប៉ុន្តែបោះទៅអសល់កាចាស់ហ្នឹងដល់អញ្ចឹងទៅបោះទៅលើអសល់ហ្នឹងអសល់ហ្នឹងពួកអសល់កំឡោះកំឡោះហើយនឹងអសល់ជាឪពុកខឹងហ្មងងាប់អញហើយចុះអសល់ក្មេងៗកំឡោះមកកណោមិនស្រឡាញ់ទៅស្រឡាញ់អាកាចាស់ជាងជីតាខ្លួនឯងទៀតអញ្ចឹងប្រអិនក៏ចាប់នាងនឹង3ហោះឡើងផុតពីអសល់មកថាហ្នឹងណាមិនមែនអសល់កាចាស់ទេមើលច្បាស់ប្រអិនស្មោះយកនាងនឹងទៅឋានសួគ៌បានទៅនៅឋានសួគ៌នោះទៅដល់ទៅនៅឋានសួគ៌នឹងសុខសប្បាយជាមួយគេតាមក្រោយអញ្ចឹងទៅយើងមើលឃើញដែរនឹងដោយសារកាន់សិល5អញ្ចឹងញោមញាតជ្រះថ្លាធ្វើបុណ្យប្រយ័ត្នដែរណាគេថាប្តីប្រពន្ធទ្រព្យសម្បត្តិជាមួយគ្នាក៏ដោយបើសិនជាយើងមិនជ្រះថ្លាប្តីអ្នកធ្វើប្រពន្ធមុខមិនរីកឬក៏ប្រពន្ធអ្នកធ្វើប្តីមុខមិនរីកអានឹងក៏ពិបាកដែរធ្វើបុណ្យធ្វើទានមិនជ្រះថ្លា ប្តីអ្នកធ្វើបន់ធ្វើទានប្រពន្ធអត់ចូលចិត្តអានឹងជាតិក្រោយបែកគ្នាបើប្រពន្ធអ្នកធ្វើទានប្តីមិនចូលចិត្តអានឹងជាតិក្រោយបែកគ្នាដែរម៉ែឪក៏ដោយម៉ែឪខ្លះអ្នកធ្វើបន់ធ្វើទានហៅកូនឲ្យជួយធ្វើកូនគេមិនមកទេគេមិនចូលចិត្តទេគេជូនលុយម៉ែគេស្ដីឲ្យម៉ែទៀតឲ្យតែជូនលុយម៉ែឃើញតែបន់បន់បន់ថាឲ្យទៅដើរចាយឲ្យសបាយមិនគិតចាយសបាយគិតតែបន់បន់បន់លែងជូនណាដកទូរស័ព្ទទុកទៀតឲ្យតែបានលុយឃើញទេទៅតាអាចារ្យព្រោះអស់លុយទៀតឡើយម្លោះហើយបើម៉ែអ្នកចិត្តបន់កូនអ្នកចិត្តមិនបន់ទេកើតជាតិក្រោយបែកគ្នាម៉ែនឹងទៅមានកូនអ្នកចិត្តបន់រីឯកូននឹងទៅរម៉ែអ្នកចិត្តបាបកើតមកមិនស្រួលគេច្រោះអាថងខ្មៅយកទៅដាក់ធុងសម្រាមបដ ாய் ពីព្រោះឯងប្រាថ្នាម៉ែចិត្តបាបអញ្ចឹងបានថាអ្នកចិត្តបន់ស្វែងរកអ្នកចិត្តបន់អញ្ចឹងបានជំនាន់ព្រះមានប្តីប្រពន្ធ2នាក់ប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយខ្លាចជាប្តីប្រពន្ធអូតូម៉ាទិកតែម្ដងហើយស្រឡាញ់គ្នាខ្លាំងណាស់មកថ្វាយអង្គមព្រះសួរហ្មងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គហ្នឹងស្រឡាញ់គ្នាណាអត់ចង់ឲ្យបែកគ្នាទេចង់ឲ្យកើតជាតិក្រោយជួបគ្នារាល់ជាតិតើធ្វើម៉េចទៅព្រះអង្គហើយគិតទៅទៅសួរព្រះអញ្ចឹងណាញោមណាព្រះអង្គសម្ដែងប្រាប់ថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាបើប្តីប្រពន្ធចង់ឲ្យជួបគ្នារាល់ជាតិបើប្រពន្ធនឹងមានសទ្ធាប្តីមានសទ្ធាដែរបើប្រពន្ធកាន់សិលប្តីកាន់សិលដែរបើប្រពន្ធនឹងធ្វើទានប្តីធ្វើទានដែរបើប្រពន្ធមានបញ្ញាប្តីមានបញ្ញាដែរទាំងពីរនឹងឲ្យតែធ្វើជាមួយគ្នាចឹងជួបគ្នារាល់តែជាតិហ្នឹងហើយបើថាប្រពន្ធធ្វើប្តីមិនចូលរួមឬក៏ប្តីធ្វើប្រពន្ធមិនចូលរួមអានឹងជាតិក្រោយបែកគ្នាហើយចាចឹងបាននិយាយពីរឿងនន្តយៈម្ដងនន្តយៈឧបាសកកសាងសាលាសាលាហើយនឹងកត់អានិសង្សដូចតែគ្នាទេសាលាហើយនឹងកត់អានិសង្សដូចគ្នាញោមកសាងសាលាហ្នឹងរួចហើយវេថ្វាយព្រះអង្គច្រូចទឹកតក្ខិណោតកៈទៅលើពហោះព្រះអង្គច្រូចទឹកហើយទៅស្រាប់តែសាលាផុសចាំឲ្យឋានសួគ៌ណោះហើយចឹងទៅមកលៀនទៅឃើញសាលាហ្នឹងទៅក៏សួរទេវធីតាទាំងឡាយថានេះជារបស់នរណាទេវធីតាទាំងឡាយថានេះជារបស់នន្តយៈឧបាសកខ្ញុំព្រះអង្គនៅចាំគាត់សូមឲ្យព្រះអង្គប្រាប់គាត់ផងឲ្យឆាប់មកមកលៀនចុះត្រឡប់មកវិញក៏មកសួរព្រះថាបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់ស្លាប់ផងមានសាលាផុសចាំអញ្ចឹងតើមែនទេព្រះអង្គព្រះអង្គថាមកលៀនណែឯងបានឃើញបានដឹងហើយតើសម្បត្តិរបស់នន្តយៈឧបាសកនោះមិនក៏ចាំបាច់មកសួរតថាគតធ្វើអីទៀតបានមកលៀនថាយីអស់ចាស់ណាស់មនុស្សមិនទាន់ស្លាប់ផងមានសាលាគេផុសចាំមុនអញ្ចឹងតាមពិតបុណ្យអញ្ចឹងញោមអត់ដឹងទេអ្នកណាត្រូវកើតជាទេវតាហ្នឹងសាលាវាមានផុសចាំញោមមុនអស់ហើយហើយញោមណាត្រូវកើតជាកូនអុកញ៉ាកូនលោកជំទាវនោះអាគេធ្វើវិឡាធំធំនោះមិនស្រួលទៅកើតកូនផ្ទះនោះអាហ្នឹងវាត្រូវកម្មវិចាត់ចែងអញ្ចឹងណាព្រោះថាយើងកើតក្នុងស្រុកមនុស្សនឹងត្រូវកើតកូនផ្ទះអ្នកមានកូនអុកញ៉ាណាគេកំពុងធ្វើនឹងធ្វើតម្រូវឲ្យញោមដល់ពេលញោមស្លាប់ទៅទៅកើតកូននោះហ្មងហើយញោមណាទៅទេវតាទៅកើតក្នុងឋានសួគ៌ហ្មងនន្តយៈឧបាសកខំធ្វើបន់ធ្វើទានញយប៉ុន្តែប្រពន្ធគាត់មុខមិនដែលរីកទេញោមហើយឲ្យតែប្តីធ្វើទានប្រពន្ធមុខកញើបើថាមុនប្រសងមកឆាន់នៅផ្ទះហ្នឹងក៏មើលមុខប្រពន្ធមើលមុខប្តីឆាន់ឆ្ងាញ់បើមើលមុខប្រពន្ធឆាន់លែងឆ្ងាញ់ហើយប្រពន្ធនឹងមិនមកសមាទានសិលមិនមកប្រគេនទានមិនមកស្ដាប់ធម៌ទេធ្វើបន់ញយញយឆ្លោះគ្នាហ្មងលែងគ្នាចាស់ចាស់សម្រួលឲ្យគ្នាវិញបានគ្នាវិញទៅក្មួយឲ្យកុំឲ្យធ្វើបន់ឆ្លោះគ្នាអញ្ចឹងសម្រួលគ្នាបានគ្នាវិញហើយដល់តែពេលប្តីនឹងខំធ្វើបន់ញយញយស្លាប់ទៅទៅកើតក្នុងវិមាននឹងជួបជាមួយនឹងទេវធីតាយ៉ាងច្រើននៅសល់ប្រពន្ធលោកមកបិណ្ឌបាតប្រពន្ធឈរជាបចោរហ្មងណែចាប់ពីថ្ងៃហ្នឹងទៅគ្មានអាណាឲ្យចង្ហាន់ឲ្យបាយអីទៀតទេឈប់មកបិណ្ឌឈប់មកអីគ្មានអាណាគេគ្រប់លោកអីទៀតទេជាបចោលោកស្ដីឲ្យលោកហើយនាំគ្នាទៅរុះសាលាយកមកវិញស្អីធ្វើសាលាថ្វាយព្រះអីវាមានប្រយោជន៍ស្អីទៅរុះយកមកវិញធ្វើអីមិនកើតធ្វើអស់ដុតរុះសាលាយកមកវិញសិលក៏មិនធ្វើទានក៏មិនធ្វើហើយជេរប្រមាថបន្តិចផ្ដាសាដល់អ្នកដតីស្រាប់តែដល់ថ្ងៃស្លាប់នៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់យំបបាលមកបង្ហាញខ្លួននៅឃើញភ្នែកស្រស់ថានាងនាងខ្ញុំជាយំបបាល7ថ្ងៃទៀតត្រូវមកយកជីវិតនាងទៅនរកហើយអញ្ចឹងនៅឱកាស7ថ្ងៃនេះនាងខំធ្វើបុណ្យទៅណាបើនាងមិនធ្វើបុណ្យទេនាងមិនអាចទៅជួបប្តីបានទេនាងនោះស្រែកថាអញមិនជឿគ្រាន់តែប៉ុណ្ណេះបាត់សមោលយំបបាលទៅវិញទៅយំបបាលហ្នឹងក៏ទៅបាត់ទៅនាងនេះខំដាំបាយហូបឆ្អែតបិទខ្ទាស់ប្អួចខ្ទាស់កលឹះទ្វារជុំវិញអង្គុយក្នុងផ្ទះកុំឲ្យយំបបាលមកយកបានដល់បនមិនធ្វើសិលមិនធ្វើសោះថ្ងៃទី7យំបបាលមកគ្នាពីរនាក់ហែកជាងផ្ទះលូកចាប់យកនាងនឹងទៅបរោយ បើយើងមើលភ្នែកស្រស់ថានាងនឹងស្លាប់ដោយសារខ្យល់កឬក៏គាំងបេះដូងប៉ុន្តែផ្លូវក្នុងហ្នឹងគេចាប់យកយើងហៅតាមភាសាយើងថាចាប់យកព្រលឹងទៅហើយចាប់យកទៅមិនទៅដល់នរកនេះយកទៅបង្ហាញប្តីឯឋានសួគ៌សិនដាក់ប៉ុកនៅពីមុខប្តីកំពុងតែអង្គុយជាមួយទេវធីតាទេពកញ្ញាទេពអប្សរស្អាតស្អាតនាងនឹងឃើញប្តីបរិបូរដោយសម្បត្តិទិព្វស្អាតយ៉ាងហ្នឹងថ្វាយអង្គមសាពះប្តីបងអើយជួយខ្ញុំផងបងគឺយកខ្ញុំទៅនរកឥឡូវហើយបងឲ្យជួយខ្ញុំផងប្តីនោះស្ដីឲ្យបន្ថែមតែហ្មងថាណែនាងមឹងអបលៈហួសពេលហើយនាងខ្ញុំមិនអាចជួយនាងបានទៀតទេខ្ញុំដឹកនាំនាងឲ្យកាន់សិលនាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើទាននាងមិនធ្វើសោះខ្ញុំនាំនាងឲ្យធ្វើបុណ្យធ្វើទាននាងមិនធ្វើឲ្យសុខចិត្តឆ្លោះគ្នាទៀតគេត្រូវរូវសម្រួលឲ្យបានគ្នាហើយនាងនៅតែមិនស្ដាប់ខ្ញុំនាងហ៊ានជេរបតិចផ្ដាសាដល់ភិក្ខុសង្ឃនាងហ៊ានទៅរុះសាលាដែលគេធ្វើថ្វាយព្រះហើយទៀតនាងធ្វើកម្មនាងធ្ងន់ណាស់ខ្ញុំមិនអាចជួយនាងបានទៀតទេនាងទៅតាមយថាកម្មនាងចោះស្ដីឲ្យចប់តែប៉ុណ្ណេះយមបបាលប្រែចកោតបែរត្រឡប់មកវិញយកនាងនឹងចុះមកក្រមបោះក្នុងនរកទល់ដល់សពថ្ងៃអត់ទាន់បានឡើងមកផងហើយប្តីនៅឋានសួគ៌ឯណោះញោមមើលប្តីប្រពន្ធបកើតចេះបែកគ្នាអញ្ចឹងដែរណាទ្រព្យសម្បត្តិរួមគ្នាក៏ដោយណាអត់បានទេបើដូច្នេះហើយតលតែមានទធាជ្រះថ្លាធ្វើជាមួយគ្នាអញ្ចឹងបានបានអញ្ចឹងបានញោមញាតមើលសេដ្ឋីពីជំនាន់ព្រះដូចជាសេដ្ឋីមួយគេហៅថាធនកសេដ្ឋីធនកសេដ្ឋីជាកំពូលអ្នកមានមួយដែរពីសម័យព្រះដែលទ្រព្យសម្បត្តិនិងផ្ទះវិមានរបស់គាត់លើសវាំងស្ដេចញោមទ្រព្យសម្បត្តិធនកសេដ្ឋីនេះណាទ្រព្យសម្បត្តិលើសវាំងស្ដេចទៀតប្របាទពំវិសានាំអាជីពស្ត្រីទៅលេងផ្ទះហ្នឹងទៅលេងផ្ទះសេដ្ឋីហ្នឹងគ្រាន់តែអញ្ចាំងផ្ទះគាត់រៀបសិតតែថ្មកែវផ្លេកហើយក្នុងផ្ទះគាត់ហ្នឹងមិនបាច់អុចភ្លើងទេមានពលឺតែហ្មងហើយចក្រានបាយគាត់មានថ្មហ្នឹងមានកម្ដៅដាក់ទៅឆ្អិនគឺថារបស់គាត់សិតតែរបស់ពិសេសមានតម្លៃក្នុងជំនាន់នោះអាជីពស្ត្រីមើលថាចំកន្លែងនេះស្អាតជាងវាំងទៀតវាំងប្របីដាអត់ស្មើផ្ទះហ្នឹងអាជីពស្ត្រីចិញ្ចឹមចិត្តជាមើលតែអញបានធ្វើស្ដេចអញមកវាយយកផ្ទះហ្នឹងចិញ្ចឹមចិត្តអញ្ចឹងសេដ្ឋីហ្នឹងមានកំពូលមហាមានមានអមនុស្សជាយៈនៅគ្រប់ទិសទាំង8យាមផ្ទះគាត់បើគាត់មិននៅផ្ទះទេទ្រព្យសម្បត្តិគាត់គ្មានអាណាចូលលួចបានទេពេលម្ចាស់ផ្ទះមិននៅក៏ដោយអមនុស្សខ្មោចអមនុស្សយៈនៅជុំវិញផ្ទះនឹងយាមដេញចោលមិនឲ្យលួចបានណាញោមមកពីអីមកពីជាតិមុនគាត់អញ្ចែពីអតីតពីដើមឡើយមកពីអ្នកបងប្អូនពីអ្នកបងគ្រាន់តែចាក់ផ្អៀងទៅវាហូរទឹកមកមិនបាច់ចាំពូតខ្លាំងទេច្បាច់បន្តិចបន្តិចក៏ហូរទឹកបានណាជ្រះថ្លាឃើញលោកចែកគ្នាឆាន់ហ្នឹងគាត់ក៏យកឲ្យចំណែកប្អូនហ្នឹងប្រគេនទៅលោកទៀតហើយដល់ប្រគេនហើយទៅនឹកថាអញទៅដល់ផ្ទះអញជូនបុណ្យទៅប្អូនបើប្អូនមិនព្រមទេចាំអញសងអំពៅថ្មីក៏មកដល់ផ្ទះប្រាប់ថាប្អូនអើយបងមកពីចំការប្អូនថាបងឯងមកមិនកាប់អំពៅមកហូបថាកាប់មកពីដើមដែរប្អូនប៉ុន្តែជ្រះថ្លាប្រគេនលោកអស់ទៅចំណែកប្អូនឯងក៏ប្រគេនដែរបើប្អូនឯងចង់បានបុណ្យយកបុណ្យបើប្អូនឯងចង់បានអំពៅចាំបងរមអំពៅសងប្អូនហ្នឹងក៏ចង់បានបុណ្យបងហ្នឹងជ្រះថ្លាខ្លាំងពេកក៏សុំលាប្អូនទៅបួសប្អូននឹងថាអត់ទេអត់អត់ពីបងអត់ពីម៉ែពីឪទៅទុកបងឯងនៅជាអាណាព្យាបាលជាឪពុកបងឯងកុំទៅបួសបងនឹងជ្រះថ្លាថាចង់ទៅបួសសុំលាប្អូនទៅបួសអញ្ចឹងទៅក៏លាបានទៅបួសទៅប្អូននឹងឯងក៏នៅផ្ទះម្នាក់ឯងទៅក៏តំអូនតំអែប្រាប់បងបងឯងទៅបួសរួចចាក់ទុកហើយប៉ុន្តែប្អូននៅមានទុកតែត្រូវធ្វើម៉េចបានបងនឹងប្រាប់ថាប្អូនឯងបើចង់បានបុណ្យប្អូនឯងយកទ្រព្យសម្បត្តិនឹងធ្វើជាកុដប្រគេនលោកមួយទៅអញ្ចឹងគាត់ក៏បានជ្រះថ្លាធ្វើកុដដល់លបានធ្វើកុដចឹងទៅធ្វើកុដកក្រឹកកក្រែងថ្វាយចឹងទៅបានបុណ្យបានអានិសង្សទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរញោមហើយដល់តែចុះពីឋានសួគ៌មកវិញមកកើតជាសេដ្ឋីនឹងបានកសាងបន្តបន្តទៀតណាកសាងបន្តបន្តទៀតកសាងជាកុដជាអីចឹងណាដល់ទៅពេលអានិសង្សដែលកសាងកុដតាំងពីសម័យនោះបានជាគាត់កើតមកជាធនកសេដ្ឋីដែលមានទ្រព្យសម្បត្តិច្រើនហ្នឹងដោយសារអានិសង្សដែលគាត់កសាងកុដប្រគេនលោកក្នុងសម័យនោះរឿងរ៉ាវវែងច្រើនជាតិប៉ុន្តែយើងសង្ខេបដោយខ្លីហើយចំណែកដែលទ្រព្យសម្បត្តិគាត់ចោលលួចមិនបានហ្នឹងពេលដែលគាត់កើតជាសេដ្ឋីហ្នឹងជាតិបន្ទាប់មកកើតជាសេដ្ឋីអ្នកមានហ្នឹងគាត់និមន្តប្រសង់មកសម្ដែងធម៌ទេសនានិមន្តព្រះមកគាត់ដាក់ប្រដាប់បូជាធម៌នៅហ្នឹងមានមាសពេជ្រហើយដល់ទៅពេលអ្នកស្ដាប់ធម៌ណាក្រយកមិនតិចមិនតិចទៅគាត់ឲ្យយកដល់ថ្ងៃមួយគាត់យកកែវមณีម្ដុំយកមកដាក់គាត់ជ្រះថ្លាខ្លាំងពេកដាក់កែវមณีម្ដុំទៅស្រាប់តែមានលោកចោលមកមកស្ដាប់ធម៌ដែរ អង្គុយនៅឯណានោះទេប៉ុន្តែឃើញកែវមณีនឹងអង្កលកាន់តែចិត្តគេព្រោះធေါ်គេណាឃើញកែវមณีគេព្រោះធေါ်អង្កលបន្តិចម្ដងបន្តិចម្ដងមកឲ្យក្បែរកែវមณีនឹងជងថ្នាក់រួចស្រេចឲ្យទៅរៀងប្រហែលបន្តិចលូកយកកែវមณีដាក់ថ្នាក់បាត់វាចេញទៅវិញទៅបត់ដៃបត់ជើងចេញទៅបាត់តាមពិតសេដ្ឋីឃើញទាំងអស់ប៉ុន្តែខ្លួនគោរពពធមិនហ៊ានមាត់មិនហ៊ានមាត់ប៉ុន្តែខឹងហ្មងខឹងថាចោលហ្នឹងវាមិនគួរណាផ្កើនដល់ថ្នាក់ហ្នឹងសោះនឹងមុខអញហ៊ានធ្វើប៉ុណ្ណឹងចឹងគាត់ខឹងណាស់គាត់សុំធ្វើបន់លើកហ្នឹងប្រាថ្នាទ្រព្យសម្បត្តិខ្ញុំបើសិនជាអ្នកណាមួយមកយកបើខ្ញុំមិនឲ្យសុំកុំឲ្យយកបានគ្រាន់តែអានិសង្សគាត់ប្រាថ្នាប៉ុណ្ណឹងចាប់ផ្ដើមពីពេលហ្នឹងមកទ្រព្យសម្បត្តិគាត់ចោលលួចលែងបានបានជាជាតិចុងក្រោយគាត់កើតជាធនកសិទ្ធិហ្នឹងទ្រព្យគាត់គេលួចអត់បានទេញោមមកនិយាយកាត់រំលងទៅទៀតដល់ពេលពពឹមវិសានឹងសកុតបាត់ទៅឡើងអចិន្ត្រត្រូវជាស្ដេចអចិន្ត្រត្រូវលើកតបទៅច្បាំងយកទ្រព្យសម្បត្តិគាត់នឹងមែនថ្ងៃឧបោសថគាត់មកវត្តគាត់មកវត្តទៅអត់នៅផ្ទះអានេះលើកតបទៅដល់អាតបតម្រៃតបសេះវាចាំងជាមួយអាកញ្ចក់នៅអញ្ចាំងផ្ទះនោះឃើញតម្រៃសេះបោលទៅក្នុងនោះមកវិញអាតម្រៃសេះខាងក្រៅនោះវាខ្លាចទៅវាទុចអាមុខទុចទៅអាក្រោយមកជន់អាមុខនឹងអាមុខស៊ូទៅជន់អាក្រោយប្រកាច់ប្រកិនគ្នាដួលរៀលទាំងអស់ហើយអមនុស្សនោះចេញមកទ្រាំដីដេញតបសេះតបតម្រៃរត់ជន់គ្នាពួកតបតបលូតពីលើខ្នងសេះរត់ផាសកញ្ញាំទៅរត់តាមផ្លូវស្ដាច់នឹងក៏រត់តាមផ្លូវទៅទៅជួបម្ចាស់ផ្ទះគេដើរមកពីវត្តយ៉ាងរំភើយហើយសួរព្រះអង្គយាងមកពីណាហ៊ីលោកសិទ្ធិលើកតបដេញវាយគេហើយមកធ្វើសួរធ្វើគេថាមកពីណាទៀតទេខ្ញុំព្រះអង្គមកពីវត្តទៅអត់មានដឹងរឿងអីទេហាលើកតបដេញវាយគេច្បាស់ណាស់អញ្ចឹងមានព្រះអង្គទៅយកទ្រព្យសម្បត្តិខ្ញុំមែនទេអើយើងទៅយកផ្ទះណាឯងហ្នឹងហើយណាឯងលើកតបដេញវាយយើងអាខ្ញុំព្រះអង្គទៅវត្តទេព្រះអង្គឲ្យទ្រព្យខ្ញុំបើមិនឲ្យទៅណាណាណាយកក៏អត់បានដែរបើព្រះអង្គមិនជឿសាកដកអញ្ជៀនមើលខ្ញុំមិនឲ្យព្រះអង្គដកអត់បានទេអាជាត្រូវស្ទុះមកដកអញ្ជៀននឹងដកដាំដូលត្រឡប់ត្រលិនលូតប្រមាណជាន់ក៏ដកមិនរួចបានព្រះអង្គនឹងស្ដេចសេដ្ឋីនឹងថាម្ដងទៀតឥឡូវខ្ញុំព្រះអង្គឲ្យព្រះអង្គព្រះអង្គដកមកដករវត់ខ្សុចបានដឹងជ្រះថ្លាសេដ្ឋីនឹងនឹកឃើញអញ្ចឹងថាអំពើលោភលន់ទាំងអស់នេះក៏វាគ្មានប្រយោជន៍អីប្រមាណគាត់មកតែនឹងស្លាប់គាត់វេអាដេញផ្ទះគាត់នឹងថ្វាយវិមាននឹងទៅដល់ស្ដេចត្មងទៅគាត់ចូលកាន់សិល8ចូលវត្តចូលវាគាត់លែងខ្វល់គិតតែពីបនកុសលទៅគាត់ក៏មិនក្រមិនខ្វះអញ្ចឹងលើកឡើងពីសេដ្ឋីមួយនឹងដែលមានទ្រព្យសម្បត្តិច្រើននឹងក៏ដោយសារការកសាងកុដដែរណាញោមណាចឹងការកសាងកុដប្រយោជន៍សម្រាប់ប្រើបច្ចុប្បន្នផងអនាគតសម្រាប់យើងកើតឡើងមានផ្ទះធំទំនំខ្ពស់គ្រប់គ្រប់គ្នាមានដីមានធ្លីមានកន្លែងសុខបែបយ៉ាងគ្រឿងដីគ្រឿងនៅតុកទូតាំងរនាំងវាំងននកទេលខ្នើយភួយមុងជាមចំព្រែព្រំអត់ខ្វះអត់កន្លះប្រទះតែមានរត់ទទួលទានក៏ចេះតែមានបានកើតការវិលគុំដោយសារអានិសង្សកុដប៉ុន្តែរឿងកុដនឹងសម័យព្រះមានកុដមួយនោះធ្វើភ្លេចប្រក់ដបូលញោមប្រយ័ត្នភ្លេចប្រក់ដបូលមានកុដមួយនឹងធ្វើភ្លេចប្រក់ដបូលឲ្យចិត្តហើយម្ចាស់កុដនឹងវាអាឡ័យទៅរវល់ការងារផ្សេងទៅក៏ទុកចោលអញ្ចឹងសិនហើយដល់ទៅលោកចូលទៅនៅលេងលោកព្រះអរហន្តលោកទៅនៅនឹងដល់តែអាដៅភ្លៀងទៅទេវតាឃើញមេឃភ្លៀងមកខ្លាចទៅទឹកលោកព្រោះអត់តន់ចិត្តដបូលបជិះភ្លៀងនឹងចេញពីភូមិនឹងឲ្យអស់អញ្ចឹងមកបរិវេណជុំវិញភូមិទៅនឹងកុំឲ្យតែមានភ្លៀងប្រជាជនឡើងឆ្ងល់ចោះស្រុកគេភ្លៀងហើយមិនក៏ស្រុកយើងមិនព្រមភ្លៀងសោះរហេតុផលទៅសួរព្រះទៅបានដឹងថាអូមកពីធ្វើកុដប្រក់ដបូលអត់តន់ចិត្តចឹងញោមមើលដបូលផងតែដបូលអត់តន់ចិត្តមេឃអត់ងាយភ្លៀងទេណាប្រយ័ត្នដោយរឿងហ្នឹងណាចឹងអានិសង្សច្រើនណាស់លើកឡើងមកប៉ុណ្ណេះហើយធ្វើបន់ឆ្លងហ្នឹងក៏មិនបានបកស្រាយអីវែងទៀតដែរពីព្រោះថាឆ្លងគឺទឹកចិត្តយើងឲ្យដាច់ស្រឡះពីរបស់យើងដាក់ជារបស់សង្ឃអាហ្នឹងឲ្យឆ្លងណាញោមណាហើយបើធ្វើឲ្យនៅតែប្រកាន់ហួងហែងកត់អញសាលាអញអាហ្នឹងមិនតាន់ឆ្លងទេបើយើងលះឲ្យផុតពីរបស់អញប៉ុណ្ណឹងឲ្យឆ្លងចឹងបុណ្យកុសលដែលបានកើតឡើងសូមឧទ្ទិសចែកចាយផ្សាយជូនដល់អតីត